មន់ម្នាក់3ម្នាក់2 អានេះដូចយួរទៅសោះនេះ បងនិយាយសាច់សុកនោះមិនដល់គោ តែចូលដល់ឡើង តាមទៅឡងផ្សេងទៀតអាបងវិញវិញនោះអត់ដល់5 អានឹងស្រាលអានឹងស្រាល បាទនេះនេះទីតាំង មិនបងនោះតែកន្លះករងតាម ទីតាំងចងរឹង អូនយើង នេះមកទីតាំងពើមហូបទីតាំងពើមហូបហើយនេះសមរភូមិក្តៅបាទសមរភូមិក្តៅទីតាំងចូលសមរភូមិ ហើយក៏ដាក់សំខាន់ក៏ដាក់ទឹកសុទ្ធនៅហ្នឹងក៏ដាក់ទឹកនៅហ្នឹងអញ្ចឹងគីឡូនៅហ្នឹង បាទគឺថាថ្ងៃនេះគឺមិនដឹងកោតត្រូអ្នកស្ដាប់ត្រូហ្នឹងនឹងបាច់ទេ។